សួស្តីមិត្តភក្តិទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះដែរខ្ញុំចង់ចែកលេខមិត្តភក្តិទាំងអស់គ្នាធ្វើការរកលុយជាមួយនឹងកម្មវិធីហ្គេមថ្មីដែលចង់ចែកលេខបងប្អូនទាំងអស់គ្នារកលុយលេងជាមួយនឹងកម្មវិធីហ្នឹងអូខេនឹងឯកម្មវិធីហ្នឹងគឺនៅលើអេក្រង់របស់ខ្ញុំតែម្ដងហើយជាមួយនឹងកម្មវិធីហ្នឹងគឺងាយស្រួលទេមិត្តភក្តិទាំងអស់គ្នាគ្រាន់តែយើងធ្វើការ invite ទៅមិត្តភក្តិអូខេយើងធ្វើការ link game នៅក្នុងកម្មវិធីហ្នឹងគឺយើងអាចដកលុយតាមរយៈ PayPal អូខេនឹងហើយឬគឺយើងអាចធ្វើការ spin ដើម្បីយើងទទួលបានជាមួយនឹង point របស់គេសម្រាប់ធ្វើការ exchange លុយមកកាន់ស្រុកខ្មែររបស់យើងវិញអ្នកទាំងអស់គ្នានឹងហើយអញ្ចឹងមិត្តភក្តិទាំងអស់គ្នាបើចង់ដឹងកាន់តែច្បាស់នឹងហើយកុំភ្លេចតាមដាននៅវីដេអូមួយនេះទាំងអស់គ្នាហើយចំពោះអ្នកដែលថ្មីថ្មីដែលអត់ទាន់ជួយចុច subscribe នឹងហើយកុំភ្លេចជួយចុចអ្នកមួយទៅ like ឲ្យ share នៅវីដេអូមួយនេះអ្នកមួយទៅដើម្បីទទួលបាននៅចំណេះដឹងថ្មីថ្មីទៀតពីការចែករំលែកនៅ channel របស់ខ្ញុំអូខេឥឡូវយើងកុំឲ្យខាត់ពេកយើងចូលទៅក្នុងវីដេអូមួយនឹងតែម្ដងទៅហ្នឹងហើយអញ្ចឹងយើងចូលទៅក្នុងវីដេអូហ្គេមមួយនឹងបងប្អូនគ្នាហ្នឹងហើយអញ្ចឹងអ្នកបងប្អូនគ្នាអាចចុចពាក្យខាងលើពណ៌ខៀវនឹងបានអូខេអញ្ចឹងយើងរួមចាំវាបន្តិចទៅហើយនៅចំណុចកន្លែងនេះវាឲ្យយើងនឹងរួមចាំរហូតដល់ទៅវាផ្ទុះចាំតិចហ្នឹងហើយដោយសារវារៀងចូលទៅរឿងរញ៉េរញ៉ៃតិចមិនភេទបងប្អូនគ្នាហ្នឹងហើយចឹងចំពោះនៅចំណុចកន្លែងនេះគឺមិត្តភក្តិទាំងអស់គ្នាសម្រាប់ដែលមាន Gmail រួចស្រាប់គឺអ្នកទាំងអស់គ្នាអាចចុចនៅខាងលើបានយើងគ្រាន់តែវាយ Gmail password នឹងបញ្ចូលទៅជាការស្រេចហើយចំពោះបងប្អូនដែលថ្មីថ្មីដែលគាត់អត់ទាន់ចោះឈ្មោះជាមួយនឹងកម្មវិធីហ្នឹងគាត់អាចចុចនៅពាក្យខាងក្រោមនេះបានហ្នឹងហើយយើងដើម្បីធ្វើការចោះឈ្មោះទាំងអស់គ្នាហ្នឹងហើយចឹងអ្នកទាំងអស់គ្នាអាចដាក់ជាមួយនឹងឈ្មោះអ្នកទាំងអស់គ្នាពិតបានឬក៏បាច់ពិតក៏បានដែរហើយដាក់ជាមួយនឹង Gmail ហើយ password ហើយគ្រីសនៅចំណុចឡើងនេះមួយហើយចុចពាក្យថា sign up ហ្នឹងទៅអូខេអញ្ចឹងឥឡូវយើងធ្វើការចុះឈ្មោះទាំងអស់គ្នាហ្នឹងហើយនៅពេលដែលចូលមកភេទទាំងអស់គ្នាគាត់ចុចពាក្យថា allow វាមួយទៅគឺវានឹងចូលទៅក្នុងកម្មវិធីហ្នឹងតែម្ដងហើយចំពោះកម្មវិធីហ្នឹងគេតម្រូវឲ្យមិត្តភក្តិទាំងអស់គ្នាមើលជាមួយនឹងវីដេអូរបស់គេដូចជាវីដេអូខ្លីៗរបស់គេនៅក្នុងហ្នឹងអញ្ចឹងណាអូខេគឺអ្នកទាំងអស់គ្នាអាចធ្វើការមើលជាមួយនឹងវីដេអូកំប្លែងៗរបស់គេហ្នឹងហើយយើងរងចាំដល់នីតិដែលខ្ញុំវានៅខាងក្រោមនេះអូខេនីតិនឹងដើរដល់0គឺអ្នកទាំងអស់គ្នានឹងទទួលបានជាមួយនឹង point របស់គេតែម្ដងហើយជាមួយនឹងការរក point គឺងាយៗមែនទែនគាត់អ្នកទាំងអស់គ្នាមើលជាមួយនឹងវីដេអូឃ្លីបខ្លីៗអ្នកទាំងអស់គ្នានឹងទទួលបានជាមួយនឹង point របស់គេ free តែម្ដងអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការមើលជាមួយនឹងវីដេអូផ្សេងទៀតបានហើយចំពោះវីដេអូគឺយើងមិនមើលដដែលដដែលទេអ្នកទាំងអស់គ្នានឹងហើយយើងតម្រូវមិត្តភក្តិទាំងអស់គ្នាមើលជាមួយនឹង pointសំទោសមើលជាមួយនឹងវីដេអូដែលថ្មីថ្មីហើយអ្នកទាំងអស់គ្នានឹងទទួលបានជាមួយនឹង point free តែម្ដងអញ្ចឹងយើងគ្រាន់តែរង់ចាំនៅវីដេអូនេះដើររហូតដល់0គឺយើងនឹងទទួលបាន point ទៅតាមនឹងអូខេគឺយើងទៅមើលទាំងអស់គ្នាអូខេជាមួយនឹងវីដេអូគឺមានច្រើនគឺវីដេអូបែកកំប្លែងអញ្ចឹងណាដូចជាស្រីស្អាតអីក៏មានដែរគឺវាមានច្រើនមែនទែនឥឡូវយើងធ្វើការមើលជាមួយនឹងកន្លែងនេះគឺគេឲ្យមើលជាមួយពាណិជ្ជកម្មគេសិនអញ្ចឹងយើងមើលចប់ទៅហ្នឹងហើយជាមួយនឹងកម្មវិធីហ្នឹងគឺវាស្តៀងជាមួយនឹងកម្មវិធី Kick Claim នោះអ្នកទាំងអស់គ្នាគឺយើងអាចធ្វើការ exchange លុយតាមរយៈ PayPal ហើយចំពោះកម្មវិធីហ្នឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចូលចិត្តលេងជាមួយនឹង game ក៏អាចធ្វើការបុក game បានដែរតែបុក game គឺសម្រាប់តែ PUBG ទេអ្នកទាំងអស់គ្នាអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការចូលមកកាន់ទី2មកយើងដើម្បីយើងទៅដាក់ជាមួយនឹងលេខកូដគេសិនអញ្ចឹងខ្ញុំនឹងប្រាប់ពីរបៀបរកផ្សេងផ្សេងទៀតតើយើងរករបៀបណាដើម្បីទទួលបានជាមួយនឹង point របស់គេអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលមកចំណុចទី3ដើម្បីយើងទៅមើលជាមួយនឹងការដាក់លេខកូដទាំងអស់គ្នាអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការshare មកន័យថាចុច share នៅចំណុចកន្លែងនេះទៅកាន់នេះចុច share ឬក៏ចុចពាក្យ invite ហ្នឹងអូខេអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចចុចទៅលើនឹងទៅគឺវាផ្ញើទៅកាន់មិត្តភក្តិរបស់យើងតែម្ដងដូចជាឥឡូវយើងចង់ផ្ញើទៅកាន់មិត្តភក្តិរបស់យើងមែនអូខេឥឡូវយើងចង់ផ្ញើទៅពួកគាត់ក៏បានដែរហ្នឹងហើយយើងដើម្បីយើងយក link ទៅណែនាំមិត្តភក្តិបន្តទៀតអញ្ចឹងណាអូខេអញ្ចឹងហ្នឹងហើយអញ្ចឹងគឺលេខកូដអ៊ីវ៉ាន់គឺនៅលើនឹងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដាក់ជាមួយលេខកូដនឹងទទួលបាន1000 point free តែម្ដងគឺបងប្អូនទាំងអស់គ្នាយកជាមួយលេខកូដលើនឹងហើយដាក់វាយជាមួយនឹងកូដនៅកន្លែងនឹងមក
គឺលេខកូដប្រម៉ាងខ្ទង់ហ្នឹងគឺនៅខាងលើហ្នឹងអូខេអញ្ចឹងអ្នកទាំងអស់គ្នាចុចពីខាងក្រោមមកជាការស្រេចហើយអូខេអញ្ចឹងគឺអ្នកទាំងអស់គ្នាដាក់ជាមួយកូដហើយចុចបញ្ជូនទៅជាការស្រេចតែម្ដងហើយចំពោះនៅចំណុចកន្លែងនេះវិញគឺនេះគឺអ្នកទាំងអស់គ្នាអាចធ្វើការ spin បានអូខេហ្នឹងហើយអញ្ចឹងយើងអាចចុចមកចំណុចខាងលើគឺយើងអាចធ្វើការ spin បានតែតម្រូវឲ្យអ្នកទាំងអស់គ្នាមើលជាមួយនឹងពាណិជ្ជកម្មសិនហើយនៅពេលដែលមើលជាមួយនឹងពាណិជ្ជកម្មហើយអ្នកអ្នកទាំងអស់គ្នាអាចចុចខាងក្រោមនឹងបានយើងធ្វើការ spin ហ្នឹងហើយយើងធ្វើការ spin ដើម្បីយើងទទួលបានជាមួយនឹងរង្វាន់មកគេអញ្ចឹងណាអូខេយើងទទួលបាន8 point ហ្នឹងហើយគឺយើងខ្វាយចេញទៅហើយមានជាមួយពាណិជ្ជកម្មគឺអ្នកទាំងអស់គ្នាថយចេញទៅអូខេនៅពេលដែលមើលជាមួយពាណិជ្ជកម្មហើយគឺអ្នកទាំងអស់គ្នាអាចធ្វើការ spin បានទៀតហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការមក spin នៅចំណុចកន្លែងហ្នឹងដើម្បីយើងទទួលបានជាមួយនឹង point មកគេអញ្ចឹងណាអូខេហ្នឹងហើយគឺយើងធ្វើការមើលជាមួយពាណិជ្ជកម្មគេទៀតហ្នឹងហើយអញ្ចឹងគឺយើងអាចថយចន្លោះកន្លែងមិញហ្នឹងអូខេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចចុចមកចំណុចទី2គឺអ្នកទាំងអស់គ្នាអាចធ្វើការកោសមកន័យថាកោសយករង្វាន់ហ្នឹងហើយគឺយើងនឹងទទួលបាន point ទៅតាមហ្នឹងអូខេហ្នឹងហើយអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ហើយជាមួយនឹងវីដេអូមួយហ្នឹងគឺអធិស្ឋានដោយសារតែមានជាមួយនឹងពាណិជ្ជកម្មច្រើនអូខេអូខេអញ្ចឹងគឺអ្នកទាំងអស់គ្នាអាចមកមើលនៅចំណុចឡើងនេះបានហ្នឹងហើយអញ្ចឹងគឺអ្នកទាំងអស់គ្នានៅចន្លោះទី2ហ្នឹងគឺអ្នកទាំងអស់គ្នាចុចមើលជាមួយនឹងកាបូបលុយរបស់យើងតែយើងអាចធ្វើការដកលុយតាមរបៀបណាហើយគេបុកហ្គេមតាមរបៀបណាអញ្ចឹងអ្នកទាំងអស់គ្នាអាចចុចពាក្យនៅខាងលើហ្នឹងអូខេអញ្ចឹងវាមានជាមួយ2កណីហើយចំពោះ PayPal វាមានចាប់ពី1ដុល្លាររហូតដល់2ដុល្លារអញ្ចឹងសម្រាប់1ដុល្លារវិញគឺយើងចំណាយ point របស់យើងអស់7000 point សម្រាប់2ដុល្លារគឺយើងចំណាយអស់14000 point អ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងគឺកណីលើគឺខ្ញុំអត់សូមបង្ហាញអ្នកទាំងអស់គ្នាទេដោយសារតែយើងអត់ដឹងជាមួយកណីមួយហ្នឹងហើយដែលខ្ញុំបានបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងជាមួយនឹងកម្មវិធីហ្នឹងគឺយើងអាចធ្វើការបុកហ្គេមបានអូខេបុកហ្គេមដូចជាហ្គេម PUBG អញ្ចឹងណា 16UC យើងចំណាយអស់តែ2000កាក់ទេគឺលុយមែនទែនហើយ 26UC យើងចំណាយអស់3000 point អូខេអញ្ចឹងគឺអ្នកទាំងអស់គ្នាអាចធ្វើការបុកហ្គេមបានទៀតហើយសម្រាប់បុកហ្គេមវិញគឺបុកហ្គេមបានតែ PUBG ទេអ្នកទាំងអស់គ្នាគឺអ្នកទាំងអស់គ្នាកុំសួរថាតើយើងអាចបុកជាមួយនឹង Free Fire បានអត់គឺអត់ទេដោយសារនៅក្នុងនេះគឺគេបញ្ជាក់បានតែជាមួយនឹង PUBG ទេ PUBG Mobile អូខេអញ្ចឹងអ្នកទាំងអស់គ្នាដែលលេងជាមួយនឹង PUBG Mobile ហ្នឹងគឺល្អមែនទែនគឺគាត់អាចធ្វើការបុកហ្គេមក៏បានអាចធ្វើការដកលុយក៏បានដែរគឺអត់បញ្ហាទេហ្នឹងហើយគឺអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ជាមួយនឹងកម្មវិធីមួយហ្នឹងហ្នឹងហើយគឺនៃពីរបៀបលេងវិញគឺអត់អីពិបាកទេហើយនេះនៃការលេងដូចតែខ្ញុំប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងគឺការលេងគឺអ្នកទាំងអស់គ្នាធ្វើការមើលជាមួយនឹងវីដេអូរបស់គេទៅគឺវាលោតជាមួយនឹងនីតិរបស់គេ20ហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើតាមខ្ញុំនឹងទៅពីរបៀបរក point ដើម្បីយើងទទួលបានជាមួយនឹង point បានច្រើនជាមួយនឹងកម្មវិធីមួយហ្នឹងអូខេហ្នឹងហើយជាមួយនឹងកម្មវិធីហ្គេមមួយហ្នឹងសម្រាប់នឹងការចែកលេខរកលុយរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនតើគ្នានៅចន្លោះខ្វះខាតនៅកន្លែងណាអាច comment បន្តទៀតបានគឺខ្ញុំនឹងចែកលេខបងប្អូនតើគ្នាតាមការ comment បន្ថែមទៀតអូខេចំពោះអ្នកដែលអត់ទាន់ជួយចុច subscribe នៅក្នុង channel របស់ខ្ញុំ complete ជួយចុចអ្នកមួយទៅហើយបើកសញ្ញាដឹងហើយ like ជួយ like ឲ្យជួយ share អ្នកមួយទៅអ្នកទាំងអស់គ្នាដើម្បីខ្ញុំមានកម្លាំងទឹកចិត្តដើម្បីខ្ញុំរកវីដេអូដែលថ្មីថ្មីដើម្បីឲ្យអ្នកទាំងអស់គ្នាធ្វើការរកលុយទៀតអូខេហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូដែលថ្មីទៀត